ដល់គាត់យកថ្នាំមកមើលហើយគាត់មើលស្ថានភាពជំងឺគាត់ថាបងស្រីខ្ញុំបានបេះដូងត្រូវបានខ្សោយមែនទែនហើយចង្វាក់បេះដូងសល់តែ8 9នេះទេគឺប៊ីនឹងស្លាប់ទៅហើយទឹកវិញចូលក្នុងសួតពេញអស់ហើយទឹកចូលក្នុងសួតពេញអស់ហើយកលៀនរលាកកម្រិតធ្ងន់ហើយកាពះក៏រលាកបំពង់កក៏មានបញ្ហារលាកដែរគាត់សួរថាតើតែធ្វើអីបានជាស្ថានភាពបែបហ្នឹងមនុស្សនៅវ័យប៉ុណ្ណឹងក្មេងប៉ុណ្ណឹងហើយក៏គឺក្នុងគាត់ត្រូវបានខ្ទេចក្នុងរយៈពេលខ្លីយើងក៏បង្ហាញថ្នាំឲ្យគាត់មើលគាត់ថាថ្នាំនេះគឺថ្នាំសន្លាក់ហើយថ្នាំនេះគឺគ្រោះថ្នាក់បំផុតសម្រាប់សុខភាពគឺវាយកម្ទេចគ្រឿងក្នុងបើសិនជាវិនិច្ឆ័យមិនត្រូវទីបំផុតគ្រឿងក្នុងគាត់ត្រូវបានខ្ទេចខ្ទីអស់ហើយរយៈពេលហ្នឹងគឺបងប្អូនខ្ញុំគឺពុកម្ដាយគឺមានការគឺថាឈួលអារម្មណ៍នៅក្នុងចិត្តថាมันគួរណាមានរឿងនឹងកើតឡើងចំពោះបងអូនស្រីខ្ញុំសោះរយៈពេលតែ2ថ្ងៃពីមនុស្សដែលមានកម្លាំងកំហែងអាចធ្វើការសម្ដែងបានគ្រាន់តែហើមកជើងតិចតួចបែរទៅជាមនុស្សខូចគ្រឿងក្នុងខ្ទេចមកពេលហ្នឹងហើយដេកនៅនឹងបន្ទប់ប្រស្គ្រោះមិនទាន់អុកស៊ីហ្សែននៅជាប់ខ្លួនរហូតតាំងពីពេលហ្នឹងមកតាំងពីថ្ងៃទីខែចូលខែ8ដើមខែ8គឺចាប់ផ្ដើមក្លាយជាមនុស្ស2015ហ្នឹងក្លាយជាមនុស្សដែលដេកលើក្រែស្គ្រោះមិនទាន់រហូតរហូតដល់សង្គ្រោះបាន13ថ្ងៃនៅកាឡាម៉ែតខ្ញុំយល់ឃើញថាมันអាចបដ ாய் បានទេខ្ញុំត្រូវតែយកអូនខ្ញុំទៅថៃណាមួយដុកទ័រនៅកាឡាម៉ែតគាត់ប្រាប់ថាស្ថានភាពដែលថ្នាំមួយកញ្ចប់ហ្នឹងធ្វើឲ្យគាត់ធ្លាក់ដល់ប៉ុណ្នេះពេលកាឡាម៉ែតក៏គាត់អត់មានលទ្ធភាពណាដែលអាចមើលបានដែរគាត់ថាវាលឹះលទ្ធភាពគាត់ហើយអញ្ចឹងគាត់ថាបើមានឱកាសចេញក្រៅប្រទេសបានចេញខ្ញុំក៏ខ្នះខ្នែងតាក់ទងអ្នកទំនងជាមួយអ្នកស្គាល់គ្នាទៅពេទ្យនៅប្រទេសថៃហើយមួយទៀតពាក់ព័ន្ធនឹងពេទ្យប្រទេសថៃក៏ខ្ញុំចង់ជម្រាបជូនបងប្អូនដែរថាគួរត្រូវប្រយ័ត្នប្រយែងដែរមិនមែនពេទ្យស្រុកថៃសុទ្ធតែល្អទាំងអស់ដែរពេលខ្ញុំទៅដល់ពេទ្យស្រុកថៃអត់តន់ដែរព្រោះអត់ដែរមានអ្នកឈឺនៅផ្ទះហ្នឹងអញ្ចឹងគឺយើងអត់យល់ដឹងថាពេទ្យស្រុកថៃសុទ្ធតែល្អយើងគិតអញ្ចឹងណាតាមពិតអត់ដូចការគិតទេខ្ញុំចូលទៅពេទ្យហ្នឹងឈ្មោះពេទ្យសែនលុយពេទ្យសែនលុយនៅប្រទេសថៃហ្នឹងគឺធ្វើឲ្យបងអូនខ្ញុំដាបបន្ថែមទៀតគាត់វិនិច្ឆ័យអត់ត្រូវរោគសញ្ញាគាត់ព្យាបាលគាត់ព្យាបាលបេះដូងព្យាបាលសួតព្យាបាលបេះដូងព្យាបាលសួតព្យាបាលទៅព្យាបាលមកខូចកលៀនបណ្ដោយកលៀនត្រូវបានខូចទាំងស្រុងនឹងនៅពេទ្យសែនលុយហ្នឹងសំងំខ្ញុំដឹងថាតាមពិតមិនមែនឲ្យតែពេទ្យស្រុកថៃសិតតែល្អឯណាព្រោះខ្ញុំអត់ដឹងពីមុនខ្ញុំគិតថាពេទ្យគាត់ថាមិនអីមិនអីទេមិនអីទេមិនអីទេទីបំផុតខូចកលៀនបងអូនខ្ញុំបាទខ្ញុំក៏ស្ទុះទីរកពេទ្យផ្សេងទៀតបងអូនខ្ញុំគាត់កម្រថាបងឥឡូវខ្ញុំអត់អាចនៅពេទ្យនឹងបានទេពេទ្យនឹងអត់ទៅមុខទេធ្វើម៉េចបងឯងជួយរកដូរពេទ្យឲ្យខ្ញុំខ្ញុំក៏តាមចិត្តបងអូនរកពេទ្យផ្សេងទៀតបន្ទាប់មកជួបពេទ្យឈ្មោះពេទ្យបារាំកៅខ្ញុំសូមប្រម៉ូទគាត់តិចដោយសារគាត់បានជួយបងអូនខ្ញុំតាំងពីមិនសូនបេះដូងក៏ខូចសួតក៏ខូចកលៀនក៏ខូចកាពះក៏ខូចកំពង់កក៏ខួតមកក៏ឈាមគាត់ក្អកក៏ចេញឈាមរលាកខ្ទេចខ្ទីហើយតែគាត់អាចជួយឲ្យបងអូនខ្ញុំមានការប្រសើរឡើងរហូតដល់70%គឺនៅក្នុងពេទ្យហ្នឹងរយៈពេល3ឆ្នាំមានការប្រសើរឡើងមានការប្រសើរឡើងជាលំដាប់យើងសប្បាយចិត្តណាស់ក្នុងគ្រួសារសប្បាយចិត្តទោះជាមិនក៏ដោយយើងអាចស្ដារបានឡើងវិញទេ ប្រហែលឆ្នាំដែលគាត់បានធូរលោកស្រីជួយបញ្ជាក់បន្តិចបាន ប្រហែលជាធ្ង3ឆ្នាំធ្ង3ឆ្នាំហ្នឹងគាត់ឡើងពីបន្តិចបន្តិចអត់ច្រើនទេណាបន្តិចបន្តិចបន្តិចរហូតដល់70%ដែលយើងយល់ឃើញថាដល់ដំណាក់កាលគាត់ត្រូវដូរកលៀនហើយ បាទ អញ្ចឹងពេទ្យស្រុកថៃគាត់ឲ្យយោបល់យើងយើងក៏គិតដូចគាត់ដែរព្រោះដូរកលៀនមានតែប្រទេសឥណ្ឌាទេ